ស្សនិកជនជាទីគោរពជំរាបមកចាប់រំជាមួយនឹងព័ត៌មានសិល្បៈនៅក្រៅប្រទេសថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងប៉ុបល្បីឈ្មោះបោះសម្លេងរបស់អាមេរិកគឺ Britney Spears នាពេលថ្មីៗនេះបានបង្ហោះសារទៅកាន់អ្នកគាំទ្រអំពីបច្ចុប្បន្នភាពរបស់នាងបន្ទាប់ពីមានការព្រួយបារម្ភជាច្រើនអំពីជំងឺផ្លូវចិត្តដែលនាងកំពុងមាននាពេលបច្ចុប្បន្នដោយនៅក្នុងនោះ Britney Spears បានបង្ហោះសារថាបច្ចុប្បន្ននេះនាងមិនមានបញ្ហាអ្វីនោះទេពោលជីវិតរបស់នាងកំពុងតែមានសុភមង្គលតារាចម្រៀងប៉ុបល្បីឈ្មោះរបស់អាមេរិកនៅកំឡុងចុងទសវត្សរ៍ឆ្នាំ1990និងដើមទសវត្សរ៍ឆ្នាំ2000គឺ Britney Spears ថ្មីៗនេះបានផ្ញើសារតាមរយៈបណ្ដាញសង្គមទៅកាន់អ្នកគាំទ្រពីស្ថានភាពបច្ចុប្បន្នរបស់នាងបន្ទាប់ពីមានការព្រួយបារម្ភជាច្រើនពីបញ្ហាជំងឺផ្លូវចិត្តដែលនាងកំពុងមាននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2020តារាចម្រៀងវ័យ38ឆ្នាំ Spears បានគេដឹងថាទាំងមុខជំនួញនិងការងារផ្ទាល់ខ្លួនរបស់នាងត្រូវបានគ្រប់គ្រងដោយឪពុករបស់នាងផ្ទាល់តាំងពីឆ្នាំ2008មកម្ល៉េះដោយសារតែនាងមានជំងឺផ្លូវចិត្តយ៉ាងណាមិញនៅថ្ងៃច័ន្ទសប្តាហ៍នេះនាងបានផ្ញើសារទៅកាន់អ្នកគាំទ្រថាបច្ចុប្បន្ននាងកំពុងមានសេចក្តីសុខពោលគឺមិនមានបញ្ហាអ្វីនោះទេស្ពីបាននិយាយនៅក្នុងវីដេអូមួយដែលបង្ហោះក្នុងបណ្ដាញសង្គមដោយលើកឡើងយ៉ាងដូចនេះថាខ្ញុំដឹងថាមានសារពីមនុស្សជាច្រើនបាននិយាយខុសៗគ្នាពីស្ថានភាពរបស់ខ្ញុំប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំមិនមានបញ្ហាអ្វីនោះទេនិយាយរួមទៅគឺខ្ញុំសុខសប្បាយជាធម្មតាទេខ្ញុំមានសុភមង្គលគួរជម្រាបផងដែរថាតារាចម្រៀងល្បីឈ្មោះរបស់អាមេរិកគឺ Britney Spears បានទទួលរងជំងឺផ្លូវចិត្តអស់រយៈពេល12ឆ្នាំមកហើយខណៈជានិច្ចកាលអ្នកគាំទ្រតែងតែបង្ហាញក្តីព្រួយបារម្ភរបស់ពួកគេទៅលើតារាស្រីឌូងនេះតាមរយៈការបញ្ចេញមតិនៅក្នុងបណ្ដាញសង្គមជារឿយៗជាពិសេសតាំងពីឆ្នាំ2018មកគេសង្កេតឃើញថានាងមិនបានបង្ហាញការសម្ដែងជាសាធារណៈដូចសម័យដងឡើយដែលកត្តានេះបានធ្វើឲ្យអ្នកគាំទ្រមានក្តីបារម្ភកាន់តែខ្លាំងខណៈការផ្ញើសាររបស់នាងនៅពេលថ្មីៗនេះពីបច្ចុប្បន្នភាពរបស់នាងហាក់ធ្វើឲ្យអ្នកគាំទ្រធូរស្បើយក្នុងចិត្តមួយកម្រិត